សួស្តីអ្នកទាំងអស់គ្នានេះគឺជាសោសវត្ថភាពដែលប្រើស្នាមរៀមដៃបោះដែលជាផលិតផលរបស់ ZK នៅខាងក្រោមនេះគឺជារុយដើម្បីសាកបញ្ចូលថ្មយើងចំណាយពេលសាកម្ដងគឺ60នាទីទៅពេញអញ្ចឹងរាល់ការសាកពេញម្ដងគឺយើងអាច scan បានរហូតដល់ទៅ1000ដងមានថា scan សាកពេញគឺយើងអាចដោះសោនឹងបានរហូតដល់ទៅ1000ដងនៅពេលដែលថ្មជិតអស់ពេលដែលយើង scan គឺវាអត់លោតពណ៌បៃតងទេវានឹងលោតភ្លើងពណ៌លឿងបង្ហាញថាថ្មនឹងគឺខ្សោយហើយអញ្ចឹងនៅពេលដែលវាលោតភ្លើងពណ៌លឿងគឺមានន័យថាវាអាច scan បាន50ដងបន្ថែមទៀតអញ្ចឹងខ្ញុំនឹងណែនាំអ្នកពីរបៀប set ស្នាមរៀបណៃចូលសោនេះគឺអាចសេតស្នាមម្រាមដៃសរុបចំនួន10ម្រាមដែលម្រាមដៃទី1និងម្រាមដៃទី2គឺជាម្រាមដៃរបស់ admin សម្រាប់ម្រាមដៃទី3រហូតដល់ទី10គឺជាម្រាមដៃ user អញ្ចឹងម្រាមដៃទី1ម្រាមដៃទី2មានសិទ្ធ add user ចូលបានមានសិទ្ធ reset កាយដៃទាំងអស់ចេញពីសោនេះបានតែម្រាមដៃទី3រហូតដល់ទី10គឺអត់មានសិទ្ធទេគ្រាន់តែជា user ធម្មតាតែប៉ុណ្ណោះអញ្ចឹងខ្ញុំនឹងប្រាប់ពីរបៀប setយើងប៉ះលើវាឲ្យដោះសោយើងដោះដៃចេញ scan លើកទី1 scan លើកទី2 scan លើកទី3អញ្ចឹងនៅពេលដែល set ស្នាមរៀបដៃស្គាល់គឺវាលោតភ្លើងក្រហមឬក៏ខៀវទេគឺវានឹងរលត់ភ្លើងបាត់បែបនេះអញ្ចឹងដើម្បីបញ្ជាក់ថាយើងអាច set ជាប់ឬមិនជាប់យើងអាចscan ម្ដងទៀតវានឹងមានរំញ័រចេញពីក្នុងសោនេះជារំញ័ររបស់ motor ការ scan របស់យើងជោគជ័យហើយឥឡូវខ្ញុំនឹងដោះអូខេអូខេសម្រាប់សោនេះនៅពេលដែលយកមកថ្មីដំបូងគឺវាអត់មានជាប់ស្នាមម្រាមដៃអ្វីទាំងអស់អញ្ចឹងរាល់ការយកម្រាមដៃរបស់អ្នកទាំងអស់គ្នាប៉ះscan នៅលើហ្នឹងគឺវានឹងដោះអូតូម៉ាទិកតែដល់ពេលដែលយើង scan ជាប់ហើយគឺវាអត់អាចដោះហើយទេវានឹងលោតភ្លើងពណ៌ក្រហមតើតាមរៀមដៃដែលយើងសិនបាញ់មិញគឺអាចដោះបានឥឡូវខ្ញុំនឹង add ម្រាមដៃទី2ចូលដោយប្រើម្រាមដៃទី1 add ព្រោះម្រាមដៃទី1និងម្រាមដៃទី2គឺជា admin ចឹងពេលនេះគឺវាជាប់ហើយយើងបញ្ជាក់ម្ដងទៀតដើម្បីដឹងមានរំញ័រពីខាងក្នុងចឹងម្រាមដៃទី1និងម្រាមដៃទី2ដែលជាម្រាមដៃ admin គឺវាបាន scan ជោគជ័យហើយចឹងរាល់ការចង់ add ម្រាមដៃទី3រហូតដល់ទី10គឺអ្នកប្រើម្រាមដៃទី1ឬទី2ដើម្បី scan បើកឲ្យម្រាមដៃទី3 set ចូលសម្រាប់ការ reset កាយដៃលើនឹងទាំងអស់គឺងាយស្រួលបំផុតដោយប្រើម្រាមដៃ admin ទាំង2មួយណាក៏បានដើម្បី reset ស្នាមម្រាមដៃចេញម្ដងគឺទាំងអស់ពីក្នុងនឹងតែម្ដងឥឡូវខ្ញុំប្រើម្រាមដៃមេដើម្បី scan ដោះយើងបន្តឲ្យវារហូតលោតភ្លើងពណ៌ក្រហមនិងខៀវបាទគឺលោតបែបនេះយើងដោះដៃចេញយើង scan ម្ដងទៀតនៅពេលវាលោតក្នុងបៃតងគឺវាការ reset នឹងជោគជ័យអូខេអញ្ចឹងការ reset របស់យើងគឺជោគជ័យហើយអញ្ចឹងនេះជាសោថ្មីដែលយើងបាន reset អស់ហើយមានន័យថាអត់ជាប់ម្រាមដៃណាទាំងអស់យើងប្រើម្រាមដៃមួយណាដោះក៏បានដែរសម្រាប់សោនេះគឺគ្មានប្រព័ន្ធការពារទឹកទេបាទសូមអរគុណ